បាទដល់ឡែកនៅខេត្តព្រៃវែងនៅវិញឃើញថាគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយម៉ូតូនិងម៉ូតូគឺបានបណ្ដាលឲ្យមនុស្សរហូតដល់ទៅចំនួន5នាក់ហ្នឹងគឺថាបានរងរបួសធ្ងន់និងស្រាលដែលគេថាហេតុការណ៍នោះគឺថាកើតឡើងដោយម៉ូតូតែម្ដងហើយយើងឃើញថាមនុស្សចំនួន5នាក់ហ្នឹងគឺថាបានខ្លះរងរបួសធ្ងន់បាក់ជើងបាក់ដៃនិងបែកក្បាលផងលាខ្លះគឺស្លប់ស្ដុកស្ដឹងនៅនឹងកន្លែងកើតហេតុតែម្ដងហើយតាមការបញ្ជាក់ពីកន្លែងកើតហេតុបានបញ្ជាក់ថាមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍នេះដោយសារតែជនរងគ្រោះទាំង5នាក់គឺថាបើកបរក្នុងល្បឿនលឿនក្នុងស្ថានភាពស្រវឹងមិនប្រកាន់ស្ដាំនិងអត់ពាក់មួកសុវត្ថិភាពទៅទៀត